เรียบโดยจีเปรียอัดได้หนึ่งเตอร์ยังลางบำพลือแผ่นใดมนุษย์มณีในเลือแผ่นใดนี่กาณาบาเมียนภายในอย่างปีมันเงืงัดโกรเมย์บางพลือดอยสาแต่บำลือเปรียอัดอย่างงาเปรียพ่อระบอบเปรียอ่อนแต่บ้านหนึ่งกำปงประกาศปรับบุตรศาสนึกหนึ่งน้องเปนี้ก็บ้านยังบำลือโดยจีเปรียอัดอย่างโดยน้องอันนี้ยาเอาตูดเปรียของกุ้งยมเปรียกรุณาบ้านตุ้งทวายเอาไปจับเขาวิสัยมันยักษ์โดนปัสนาทุเรียภูมิไอซานในกัมพูชีเนี่ยเป็นดีเราเสด็จอนุกรูบอกพระเทระโดยจำรายมันยักษ์โดนวิปัสนาทุเรียภูมิไอซานในกัมพูชีหากัตถาแมวิทุเพกะเมียนจักเขาวิสัยจักเขาวิสัยหนึ่งโกลบำน้องตึกได้โดยข้างกล่าวมวยกัมปีประไตรใบดอกเจฉบับเดิมเจอุปกรณ์อย่างสำคัญบ่มพดสำหรับอบรมพุทธศาสนิกปีจุ่มเนื้อเราบอกพุทธบริษัทได้อาจตั้งในบ้านขนมพระพุทธศาสนาเตรียมเมียนทอมแมกถึกประทอมแมกถึกทอมเมียจ่าครูอาจารย์ครูอเตสาจ่าเกียรติเจจำประไตรใบดอกอย่างสตดจุ่มเนียนขนมทอมมาเทศนาหนึ่งเวยกอบาลัยวิธีจีดามที่ใบกับสอบสายอมปีอำนาจประยาวอธิปลในการศึกษาประไตรใบดอกเกี่ยการจำบัดบ่มพดโปรแกรมปีประไตรใบดอกจีฉบับศาสนาระบบปุยืงต่างลายคือเจียศาสนาระบบขลุ่นบานบังหานอมปีระเบียบปะเดบัดดังใบเทวเอาพุทธศาสนิกเมียนสมัติเพียบต่อตัวบ้านในประโยชน์จังใบคือประโยชน์ขนมปัจจุบันประโยชน์ขนมปราโลกนั่งประโยชน์ขนมโลกัดกตระคือเปลี่ยนเปลี่ยนดอนเนี้ยนะได้บานศึกษาอบรมนั่งปฏิบัติตามเปลี่ยนไตรใบดอกนี้ติบุญการตั้งกัมปีประไตรใบดอกเจียซาเถกะคือเจียเครื่องสำหรับสำอางตกเจียเพระเราบอกมาเชื่อมันโดยวิปัสนาทุเระภูมิพิไอซานในกัมพูชีบอกปิดประเทระดอกจำราญในขนมปีนี้ตัวพระมงกุฎขยมประกาศรุณาพระประเทียนมาเชื่อมันโดยวิปัสนาทุเระภูมิพิไอซานในกัมพูชีบานดำกอลกัมปีประไตรใบดอกแดนเมียนใส่ตีมวยเพียตีมวยปรำปวนกัมปีโดยเพียบจำบัดในขนมเพียตีปรำบวชปิติดอกปรำบวนได้จากการจำบัดตรึประดุปิธีอ่านเพียตีดอกปรำบวนเติบขยมประกาศนะบานดำลงหมกก่อสร้างบานในกัมปีประไตรใบดอกนี้โดยดักน้อมพุทธบริษัทถึงอสดสังเจพุทธศาสนิกบานโจรวมบ่อปุ่มในสืบเพลิงนี้จำนวนปรำปวนกัมปีติดพองต้นจำนวนพองได้ยังก็มีนประไตรใบดอกแต่เป็นมวยโดยดอกเพียจำนวนใบโดยฉบับสำหรับดอมกอลตกตีนี้พองได้ขนมกูลบ่มน้องดอมกอลปรำปวนฉบับสำหรับเจียอุปกรณ์ศึกษาอบรมโดยพุทธศาสนิกตูเตอเตียงอ่ะบ่ปิดประเทระโดยจำราญยังหนึ่งเมียนกูลบ่มน้องดอมกอลใบใบดอกนี้เกี่ยวพิษาบรเตจำนวนมวยปอนปรำโดยฉบับได้เมียนเพียซาดอตีในขนมปีพบโลกแต่การประพุทธศาสนาเนียเปลอนาคตตีปรำประพุทธศาสนิกนังรุ่ยพดจะอัมปีกาปฏิบัติข้อบานในธาพุทธศาสนิกหนึ่งรุ่ยพดจะวิบัติในขนมสมัยนะได้พุทธบริษัทพุทธศาสนิกยืงบานศึกษาอบรมนังช่วยยลบานฉบับล้ออัมปีกัมปีประไตรใบดอกได้เกี่ยกัมปีศาสนาระบบขลุ่นตีประมวยพุทธศาสนิกนังรู้จักอัมปีวิบัติปลุกตายพุทธบริษัทอย่างอ้อบานประพฤติตามกันลงเปรียบเปลี่ยนประไตรระบบพระสมมาสัมพุทธเจียมาจ้าในเยิงตีประเปิลดังใบเฉลยตอบแต่นึกดำเนินการระบบพุทธศาสนิก
ដែលប្រាថ្នាចង់ចេះចង់ដឹងចង់យល់ចង់ឃើញចង់បានសម្រេចនៅមគ្គផលជាគ្រឿងសន្តិវត្ថុបំណងគោលដៅទី1មជ្ឈមណ្ឌលវិបស្សនាធុរៈភូមិភាគឦសាននៃកម្ពុជាត្រូវបានតាំងគម្ពីរព្រះត្រៃបិដកបាលីនិងសេចក្តីប្រែជាភាសាខ្មែរដែលជាគម្ពីរសាសនារបស់ខ្លួនចំនួន 5000 ច្បាប់និងគម្ពីរព្រះត្រៃបិដកអន្តរជាតិចំនួន 1500 ច្បាប់តាមភាសាជាតិសាសនាផ្សេងៗដែលជាប្រទេសកាន់ព្រះពុទ្ធសាសនាសម្រាប់ជាឧបករណ៍ផ្សព្វផ្សាយពុទ្ធិវិជ្ជាធម៌វិន័យអប់រំដល់ពុទ្ធសាសនិកនិងតម្កល់ទុកជាស្នាដៃមរតកវប្បធម៌ព្រះពុទ្ធសាសនាប្រវត្តិសាស្ត្រក្នុងព្រះរាជាណាចក្រកម្ពុជាទី2បង្កើតបង្កឲ្យមានសកម្មភាពសិក្សាសូត្ររៀនអានស្ដាប់ពុទ្ធវចនៈដែលមានចែងជាសាធកៈគ្រឿងសំអាងក្នុងគម្ពីរព្រះត្រៃបិដកនេះទី3ជំរុញការលើកកម្ពស់លើកទឹកចិត្តដល់ពុទ្ធសាសនិកឲ្យបានឱកាសចូលមកសិក្សារៀនអានស្ដាប់ព្រះពុទ្ធដីកាគឺព្រះត្រៃបិដកនេះជាហេតុធ្វើឲ្យមនុស្សជាតិជាពុទ្ធសាសនិកទាំងឡាយទទួលបាននៅពុទ្ធិវិជ្ជាអាចមានសមត្ថភាពនៅក្នុងការអភិវឌ្ឍខ្លួនឯងគ្រួសារសង្គមជាតិសាសនាឲ្យកាន់តែល្អប្រសើរទី4ពង្រឹងគោលជំហរសតិបញ្ញាស្មារតីពុទ្ធសាសនិកឲ្យស្ថិតនៅក្នុងជំនឿព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋឲ្យប្រតិបត្តិតាមដោយមានគម្ពីរព្រះត្រៃបិដកជាគោល5លើកកម្ពស់ស្មារតីពុទ្ធសាសនិកដែលបានចូលមកសិក្សារៀនសូត្រអានស្ដាប់គម្ពីរព្រះត្រៃបិដកដើម្បីរួចហើយនឹងបានជ្រះថ្លាថ្វាយខ្លួនជាឧបាសកឧបាសិកាមជ្ឈមណ្ឌលវិបស្សនាធុរៈភូមិភាគឦសាននៃកម្ពុជានឹងចេញវិញ្ញាបនបត្រជូនសម័យខ្លួនដែលចូលបូជាខ្លួនក្នុងព្រះពុទ្ធសាសនាថាជាឧបាសកឧបាសិកា6ផ្ដល់លទ្ធភាពក្នុងការបដិបត្តិសមាធិវិបស្សនាកម្មដ្ឋានដ៏ត្រឹមត្រូវបំផុតតាមច្បាប់ដើមរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងដោយដែលពុទ្ធសាសនិកបានសិក្សារៀនសូត្រអានស្ដាប់រួចមកហើយនៅគម្ពីរព្រះត្រៃបិដកដែលជាគម្ពីរដ៏បរិសុទ្ធរបស់ព្រះបរមគ្រូនៃយើងទី7មជ្ឈមណ្ឌលវិបស្សនាធុរៈភូមិភាគឦសាននៃកម្ពុជាមានវិសាលភាពក្នុងការទទួលយកនៅដៃគូអភិវឌ្ឍដែលមានចក្ខុវិស័យនិងចក្ខុគោលបំណងវត្ថុបំណងគោលដៅដូចគ្នាឬប្រហាក់ប្រហែលគ្នាដើម្បីសហការអនុវត្តទី8ស្របតាមសម័យកាលបែបទំនើបកម្មផ្នែក social media ប្រព័ន្ធផ្សព្វផ្សាយសង្គមយ៉ាងទូលំទូលាយមជ្ឈមណ្ឌលវិបស្សនាធុរៈភូមិភាគឦសាននៃកម្ពុជាចាំបាច់ត្រូវប្រើប្រាស់នៅប្រព័ន្ធផ្សព្វផ្សាយនេះដូច្នេះត្រូវបង្កើតនៅសហគមន៍ social media ដើម្បីប្រើប្រាស់ដើម្បីបម្រើនៅផលប្រយោជន៍ផ្នែកអប់រំតាមធម៌វិន័យព្រះពុទ្ធសាសនាបញ្ជ្រាបធ្វើឲ្យកាន់តែច្បាស់ដល់ធ្វើឲ្យកាន់តែជាក់ច្បាស់ដល់ដួងចិត្តរបស់ពុទ្ធសាសនិកទូទាំងសកលទី9ដើម្បីមានការផ្សព្វផ្សាយនៅអំណាចប្រយោជន៍នៃការចេះនៃការដឹងរបស់ពុទ្ធសាសនិកទាំងឡាយដែលបានសិក្សារៀនសូត្រអានស្ដាប់ព្រះត្រៃបិដកមជ្ឈមណ្ឌលវិបស្សនាធុរៈភូមិភាគឦសាននៃកម្ពុជាមានបំណងរៀបចំកម្មវិធីសិក្សារៀនសូត្រអានស្ដាប់ព្រះត្រៃបិដកថ្នាក់ជាតិនិងអន្តរជាតិនាពេលអនាគតអាស្រ័យហេតុនេះសូមព្រះមហាធិរៈព្រះមេត្តាទានជ្រាបដោយព្រះតីអនុគ្រោះម្យ៉ាងមួយទៀតញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់មេត្តាបានជ្រាបដោយសោមនស្សជ្រះថ្លានិងនាំគ្នាដង្ហែព្រះពុទ្ធសាសនាពាក្យថាដង្ហែនៅក្នុងទីនេះសំដៅយកការសិក្សាដោយគោរពនិងបដិបត្តិដោយគោរពនាំគ្នាសាងអំពើល្អរក្សាសិល
នាំគ្នាប្រព្រឹត្តនៅគុណធម៌ដូចដែលលោកទាំងឡាយបានអានមកហើយនៅព្រះត្រៃបិដកនេះត្រង់សង្គាលកសោតភាគទី19សង្គាលកសោតទី8ត្រង់ទំព័រទី67ទៅដល់ទំព័រទី93ដូច្នេះលោកអ្នកទាំងឡាយនឹងបានស្ដាប់នៅព្រះសូតនៅព្រះថេរដីកាដ៏ប្រកបដោយអត្ថន័យរបស់ព្រះអង្គគ្រូនៅក្នុងគ្រានេះដោយសេចក្តីសោមនស្សបបិទ្ធព្រះថេរៈដ៏ចម្រើនធរណាដែលលោកម្ចាស់បានអនុគ្រោះនិងបើកផ្លូវដល់ទូលព្រះបង្គំយើងខ្ញុំទាំងឡាយជាទីជ្រះថ្លាសូមព្រះថេរៈបង្ហាញផ្លូវដោយសេចក្តីអនុគ្រោះទូលព្រះបង្គំទាំងឡាយជាមនុស្សឆោតជាមនុស្សលងងខ្លៅជាមនុស្សវង្វេងជាមនុស្សដែលមិនទាន់ដឹងផ្លូវដើម្បីប្រតិបត្តិទេព្រះអង្គបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះអង្គអនុគ្រោះដល់សត្វដោយសេចក្តីសោមនស្សជ្រះថ្លាយ៉ាងក្រៃលែងបំផុតសូមអនុមោទនាជាទីបញ្ចប់សូមក្រាបបង្គំទូលថ្វាយប្រគេនពរព្រះធម្មកថាព្រះធម្មសេនាបតីហសៀងហៃសូមព្រះអង្គទ្រង់ធរមាននៅក្នុងព្រះភ្នោះជាសុខព្រះសុខភាពបរិបូរណ៍ព្រះប្រាជ្ញាវៀងវៃដើម្បីជាមលុបដ៏ត្រជាក់ត្រជុំដល់ពុទ្ធសាសនិកដែលកំពុងតែជ្រះថ្លាក្នុងសំណាក់ពាក្យវាចាប្រធេរៈខ្លឹមសារដែលព្រះអង្គបានសិក្សាសូត្ររៀនព្រះអង្គគឺជាអ្នកប្រាជ្ញព្រះអង្គជាបណ្ឌិតព្រះអង្គជាអ្នកបរិបូរណ៍ពោពេញដោយការសិក្សារៀនសូត្រចេះចាំនៅធម៌នៅវិន័យនៅច្បាប់ព្រះពុទ្ធសាសនាគួរជាទីពឹងបានសូមព្រះអង្គទទួលយើងខ្ញុំព្រះអង្គទាំងឡាយស្ថិតក្នុងនិស្ស័យនៃព្រះពុទ្ធសាសនាជាអង្គវែងតរៀងទៅសូមអនុមោទនា